ព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញប្រារព្ធពិធីបុណ្យរួចផេះដែលជាប្រពៃណីព្រះសហគមន៍នាថ្ងៃដំបូងចូលក្នុងរដូវអបរំពិសេសរដូវ40ថ្ងៃឬរដូវត្រណមព្រះសហគមន៍បានប្រារព្ធពិធីរួចផេះឡើងដើម្បីរំលឹកដល់គ្រីស្ទបរិស័ទទាំងអស់ឲ្យរស់នៅក្នុងការកែប្រែចិត្តគំនិតជាពិសេសរំលឹកអំពីកំណើតរបស់មនុស្សយើងដែលបានកើតពីធូលីដីនិងស្លាប់ទៅវិញក៏ក្លាយទៅជាធូលីដីវិញ ពិធីបុណ្យនេះប្រារព្ធធ្វើឡើងនៅព្រះវិហារព្រះមេដានៃសន្តិភាពអរិកសត្តក្រោមអធិបតីភាពលោកអូលីវីយេស្មីតអ៊ីសលៀអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញនិងមានគ្រីស្ទបរិស័ទចូលរួមជាច្រើនកកនារសៀលថ្ងៃទី15ខែកុម្ភៈឆ្នាំ2021 ប្រសាសន៍ណែនាំរបស់លោកអភិបាលអូលីវីយេរដូវ40ថ្ងៃដែលព្រះសហគមន៍អញ្ជើញយើងឲ្យធ្វើដំណើររួមជាមួយព្រះយេស៊ូដើម្បីទទួលមរណភាពនៅក្នុងក្រុងយេរូសាឡិមក៏ប៉ុន្តែមរណភាពមិនបានបញ្ចប់ដំណើររបស់យើងទេព្រោះ3ថ្ងៃក្រោយមកព្រះយេស៊ូនឹងមានព្រះជន្មរួចឡើងវិញខ្ញុំអញ្ជើញបងប្អូនចូលនៅក្នុងរបៀបដែលព្រះយេស៊ូបានធ្វើដំណើរដើម្បីទទួលមរណភាព ពន្តែដោយដឹងថាមរណភាពមិនមែនទីបញ្ចប់ព្រះយេស៊ូទទួលមរណភាពមែនពន្តែព្រះយេស៊ូសោយទីបង្គួតហើយនិងព្រះយេស៊ូមានព្រះជន្មរស់ឡើងវិញនៅថ្ងៃទី3លោកថាដូច្នេះយើងធ្វើដំណើររួមជាមួយព្រះយេស៊ូដែលរងទុក្ខលំបាកដោយសោយទីបង្គួតរហូតដល់ព្រះអង្គមានព្រះជន្មរស់ឡើងវិញដោយរុងរឿងនិងគង់នៅខាងស្ដាំព្រះបិតាជាមួយគ្នានោះ លោកអភិបាលអូលីវីយេក៏បានពញាក់ស្មារតីគ្រីស្ទបរិស័ទភូមិភាគភ្នំពេញទាំងអស់នៅក្នុងឆ្នាំ2021នេះឲ្យរីកកើតឡើងវិញនៅបញ្ហាដែលយើងបានជួបកាលពីឆ្នាំ2020កន្លងទៅជាពិសេស COVID-19តើយើងមានចំណុចខ្សោយនិងចំណុចខ្លាំងអ្វីខ្លះនៅក្នុងគ្រួសារសង្គមនិងព្រះសហគមន៍ តើ40ថ្ងៃខាងមុខយើងនឹងធ្វើដូចម្តេចដើម្បីធ្វើជាមនុស្សថ្មីនឹងយងតាមសាលីកិតដែលសំដាយប៉ាបានរៀបសម្រាប់រដូវ40ថ្ងៃនេះខ្ញុំមានបុណ្យចំណត់ដើម្បីណែនាំឲ្យយើងភាក់ស្មារតីថែមទៀតចំណត់ទីមួយគឺការពារថែរក្សាជំនឿរបស់យើងលោកអភិបាលភូមិភាគភ្នំពេញអូលីវីយេ ក៏បានផ្ដល់នូវអនុសាសន៍ចំនួន4ចំណុចសម្រាប់ជួយដល់គ្រីស្ទបរិស័ទដើម្បីធ្វើដំណើររួមជាមួយព្រះយេស៊ូក្នុងរដូវ40ថ្ងៃខាងមុខនេះគឺ 1. សូមឲ្យយើងការពារថែរក្សាជំនឿរបស់យើងដោយផ្ដើមសាមគ្គីភាពពិតប្រាកដយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលនិងអធិដ្ឋានថែមទៀត 2. ថែរក្សាសេចក្តីសង្ឃឹមរបស់យើងដែលជាសញ្ញាសម្គាល់អំពីគ្រីស្ទបរិស័ទ ទោះបីជាយើងមានទុក្ខលំបាកយ៉ាងណាក៏ដោយពីព្រោះយើងមានព្រះគ្រីស្ទមានព្រះបន្ទូលនិងព្រះសហគមន៍ជាទីពឹងនៅក្នុងជីវិត 3. សូមធ្វើជាគ្រីស្ទបរិស័ទមួយរូបដែលបង្ហាញពីធម៌មេត្តាករុណារបស់ព្រះជាម្ចាស់ហើយនេះជាពេលវេលាដើម្បីជួយដល់អ្នកខ្វះខាតនិងខ្វះសេចក្តីសង្ឃឹម 4. នៅក្នុងរដូវ40ថ្ងៃនេះព្រះសហគមន៍អញ្ជើញយើងឲ្យតមអាហារដោយពិចារណា យកចិត្តទុកដាក់ចំពោះកម្លាំងកាយនិងកម្លាំងចិត្តរបស់យើងផ្ទាល់ខ្លួននិងយកចិត្តទុកដាក់ចំពោះបងប្អូនឯទៀតផងដែរលោកបានបន្ថែមថាអត្តន័យនៃការតមអាហារមិនមែនយើងឈប់ញ៉ាំទេប៉ុន្តែជារបៀបនៃការរស់នៅនិងទំនាក់ទំនងរបស់យើងនៅក្នុងជីវិតពិតប្រាកដប្រសិនបើយើងមិនចេះតមអាហារតមទំនាក់ទំនងដែលអត់មានប្រយោជន៍តម អារម្មណ៍របស់យើងដែលជាអារម្មណ៍ខឹងស្អប់រកគ្រឿងលុបលន់តមនៅក្នុងរបៀបដែលយើងអាចជាលើកលែងទោសដល់បងប្អូនឯទៀតតែយើងធ្វើដូចម្តេចដើម្បីឲ្យយើងទៅជាគ្រីស្ទបរិស័ទដ៏ពិតប្រាកដក្រោយបញ្ចប់ធម្មទេសនាលោកអភិបាលអូលីវីយេនិងលោកបូជាចារបានអធិដ្ឋាននិងប្រទានពរលើផេះដែលបានមកពីការដុតស្លឹកកាលពីហែបុណ្យហែស្លឹកឆ្នាំមុន បន្ទាប់មកលោកក៏បានយកផេះទាំងនេះមកគូសជាសញ្ញាឈើឆ្កាងលើគ្រីស្ទបរិស័ទទាំងអស់ដោយមានប្រសាសន៍ថាសូមកែប្រែចិត្តគំនិតនិងជឿលើដំណឹងល្អ